Hello សួស្តីអ្នកគ្នាជួបខ្ញុំទៀតហើយកូចូលគូពីហើយថ្ងៃនេះផងណាខ្ញុំនឹងមកយកជើងដាក់ state ដែលជាជើងដំបូងរបស់ខ្ញុំផងដែរហើយជើងនេះផងដែរនៅក្នុងរឿង One Piece គឺជាជើងរបស់ Sanji ដើម្បីឲ្យបានជើង Sanji យើងត្រូវមានលុយចំនួន 150K ហើយយើងអាចយកបាននៅកោះ Pirate កុំឲ្យខាតពេលយូរយើងចូលមើលវីដេអូយើងទាំងអស់គ្នាដំបូងយើងមកកោះ Pirate មកហើយយើងដើរឡើងលើហើយយើងបត់ឆ្នាំយើងទៅត្រង់រហូតដល់គេ NPC មួយហើយយើងចូលជ្រៅទៀតនឹងឃើញកន្លែងលក់ហើយនេះគឺជាកន្លែងលក់យើងចូលទៅហើយយើងចិត្តនិយាយជាមួយនឹង Last Day Teacher នឹងបានជើង Sanji ហើយនេះគឺជាជើង Sanji អ្នកគ្នាញ៉ាមួយសាកស្គៀមួយមើលដាក់មកផាអូកប់សេរីអ្នកគ្នាការគាត់ឈឺដែរហើយអ្នកគ្នាជើង Sanji នេះអឺមាន V1 និង V2 ផងដែរហើយជើងនេះផងដែរមាន V1 និង V2 ដែលយើងអាចយក V2 បាននៅសមុទ្រទី2ឬហៅបានថា C2 ហើយវីដេអូយើងក៏ឈានមកដល់ការបញ្ចប់នៅអ្នកគ្នាបើចង់ឲ្យខ្ញុំចេញវីដេអូម្ដងទៀតជួយចុច like subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពីខ្ញុំបាទម្ដងទៀតហ្នឹងអ្នកគ្នាវីដេអូប៉ាន់ល្បីខ្ញុំនឹងចេញថ្ងៃខាងស្អែកនេះហើយអ្នកគ្នាហ្នឹងអ្នកគ្នាbye bye.